បាទអញ្ញាក្រុមព្រឹទ្ធសួរប្រិមត្តស្ដាប់ចិត្តទីមេត្រីសូមស្វាគមន៍មកកាន់ឆានែលរបស់ខ្ញុំទៀតហើយសំឡេងនៅអ ઠવા តប៉ដកស្រង់ក្ដៅក្ដៅបាទតតើងនិងអ្នកនាងអសុគនកញ្ញាចង់ឲ្យឪពុកចេញមុខបញ្ជាក់ហាក់ទៅវិញសុកសុកបានបង្ហោះសាសាថាកូនមិនស្គាល់ឪពុកបែបនេះក្នុងពេញមានការផ្សាយផ្អើកខ្លាំងលើបណ្ដាញសង្គម Facebook និងមហាជនគណៈដែរនៅថ្មីថ្មីនេះបរោះម្នាក់ដែលមានឈ្មោះនៅក្នុងគណៈใด Facebook អោកបូនី បានបងអស់ខ្លឹមសារខ្លីមួយប៉ុន្តែបង្កប់អត្ថន័យជ្រាលជ្រៅចង់បញ្ជាក់ឲ្យមហាជនដឹងថាតារាចម្រៀងល្បីឈ្មោះអ្នកនាងឱកសុគន្ធកញ្ញាជាកូនស្រីដែលមិនស្គាល់ឪពុករបស់ខ្លួនប៉ុន្តែជាប្រតិកម្មទៅវិញឱកសុគន្ធកញ្ញាហាក់បញ្ចេញអាការៈខឹងឈួលពេញបេះដូងពេលឮពាក្យនេះហើយចង់ឲ្យឪពុកផ្ដាល់ចម្លោយថាហេតុអ្វីនៅសុកសក់បែរជាបងអស់សារពាក្យថាកូនមិនស្គាល់ឪនេះឡើយ កញ្ញានៃ Facebook Auk Bonny បានសរសេរបង្ហោះដាវផ្ជាប់ជាមួយនឹងរូបថតមង្គលការរបស់ Auk សកុនកញ្ញាជាមួយនឹងស្វាមីថាទោះជាកូនមិនស្គាល់ឪពុកក៏ឪពុកនៅតែចាំឈ្មោះកូនដែរព្រោះឪជាអ្នកដាក់ឲ្យតាមរយៈប្រយោគមួយឃ្លានេះបានធ្វើឲ្យមហាជនសម្ដែងការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍ជាខ្លាំងដោយមនឹកស្មានថារឿងរ៉ាវដែរបានកត់ទុករាប់ឆ្នាំមកហើយបែ ជាត្រូវលើកបើកកាយយកបកនិជរំលឹកឡើងវិញទាំងដែរកូនស្រីកំពុងជោគជ័យក្នុងជីវិតតែហើយនោះជំវិញសាពីសំណាក់ឪពុកដ៏គួរឲ្យភ្ញាក់ផ្អើលនេះតារាចម្រៀងល្បីឈ្មោះប្រចាំផលិតកម្មហងមីសបានថ្លែងប្រាប់ស្រី New Plus តាមទូរសាពនៅរសៀលថ្ងៃនេះថានាងពិតជាមិនបានដឹងអ្វីតរតែសោះនឹងមិនយល់ពីអ្វីដែលបានកើតឡើងនាពេលនេះ ហើយបើគាត់បង្ហោះសារនេះមែននាងចង់ទៅសួរគាត់បាទសួរលោកឪពុកវិញថាហេតុអ្វីនៅសុកសុកបង្ហោះពាក្យនេះឡើងអ្នកនាងអសុគនកញ្ញាបាននិយាយថាខ្ញុំមិនបានដឹងទេបងខ្ញុំអត់តន្យលបើគាត់បង្ហោះបែបនេះមែនខ្ញុំចង់ទៅសួរគាត់ទៅថាហេតុអ្វីគាត់បង្ហោះអីចឹងរួចក៏ចិច្បတ်ទរស័ព្ទ និងតាក់តង lain បានតែម្ដងយ៉ាងណាមិញ Fresh New Plus បានព្យាយាមតំណាក់តំណងតាមសាអេលិចត្រូនិកទៅកាន់លោកអោកបូនីប៉ុន្តែมันបានធ្វើការឆ្លោយតប់នៅឡើយគណៈដែលបណ្ដាញតំណាក់តំណងសង្គមរបស់លោកត្រូវបានបិទដោយ like នៅក្នុងនោះដែរក៏មានអ្នកចូល comment ការបង្ហោះខាងលើតាមរយៈ Facebook ចន្ទាថនបាន comment ថាលោកពូខ្ញុំនេះ លោកពូនិយាយបែបហ្នឹងក៏មិនសមដែរបើជិះឪពុកម្នាក់ដែលផ្តល់ភៀបកក់ក្តៅឲ្យកូនលោកពូនិយាយបែបហ្នឹងក៏មិនសមដែរបើជិះឪពុកម្នាក់ដែលផ្តល់ភៀបកក់ក្តៅឲ្យកូនម្លេះគាត់មិនធ្វើបែបហ្នឹងទេកូនកូនគ្រប់គ្នាតែងតែចង់បានភៀបកក់ក្តៅពីឪពុកម្ដាយចោះលោកពូមានស្គាល់អ្វីហៅថាភៀបកក់ក្តៅដែរឬទេបើចិត្តជិះឪពុកហើយតែនិយាយបែបហ្នឹងកូនណាតែឃើញកូនមានក្តីសក់ ហើយសបាយចិត្តតែនេះបែជានិយាយឲ្យកូនអញ្ចឹងវិញគាត់ថាឪពុកអញ្ចឹងធ្វើបែបណានិយាយបានតាមតាចិត្តមែនឬក្នុងនោះក៏មានគណៈដី Facebook ជាច្រើនទៀតបានបង្ហាញទស្សនៈមិនគ្រប់ត្រួតការបង្ខុសសាក្នុងនៃកូនមិនស្គាល់ឪពុកបែបនេះនោះដែរគណៈដែលមាន31ចំនួនក៏គ្រប់ត្រួតឪពុករបស់នាងផងដែរ បាទប្រិមត្តនេះគឺតកតងនឹងរឿងរ៉ាវបាទអ្នកនាងអកសុគនកញ្ញានឹងលោកឪពុកបាទត្រូវបានបណ្ដាញសង្គមនោះមានការសារចែករំលែកនៅដំណឹងនេះម្ដងដែរបាទអញ្ចឹងអ្នកនាងអកសុគនកញ្ញាចង់សួរថាលោកឪពុកនោះបងខុសសារនឹងក្នុងដៃអ្វីដែរបាទមិនដឹងថាយ៉ាងណាទេចាំការបកស្រាយបន្តពីអ្នកនាងអកសុគនកញ្ញាបានយើងដឹងរឿងច្បាស់បាទសូមបញ្ចប់នៅអត្ថបទនេះដែរ